Chụp xe rú trong ba mua chua sầm mấy hai nít trong ba mau này chạy pi Hana chắc Walt Disney đi có Disneyland ấy nên chi nè một cái cầm nụ chi bị trò cót mấy mua thao Walt Disney cót cái nơi ngày ti đập rắm thú năm một pon trong 400 mùi nơi ti trong chi cha cổ hay con mẹ bông bồn buồn nhé hay ở vùng đại có ở phố có mua Alice Disney nằm đại có mua Flora Call Disney có ban plastic lùm nơi tháng từ nơi ti trong Maryland, Rod Missouri hay có ban ở vùng đại có ban tinh cả than mới nơi tino hay có ban này vậy tháng nơi tino cứ chưa chỉ vật muối đại phơi có mình cái đây sắm máy phơi chỉ nè cầm nấu chỉ phải trò lúc với Disney chỉ nè bóng cát Disneyland ដែលជាកំសាន្តធំបំផុតនិងសប្បាយបំផុតនៅក្នុងពិភពលោកបានបង្កើតអាណាចក្រតុក្កតានិងគំនូរជីវចលហើយគាត់គឺជាមនុស្សដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញនៅក្នុងពិភពលោកបច្ចុប្បន្នក្រុមហ៊ុន Disneyland មានទឹកប្រាក់ចំណូលប្រចាំឆ្នាំចំនួន$54,000 លាននិងមានបុគ្គលិកចំនួន200,000 នាក់និងទឹកប្រាក់សរុបប្រមាណជាង$180,000 លានលោកមានអាជីវកម្ម3ធំគឺសួនកំសាន្ត Disneyland ប្រព័ន្ធផ្សព្វផ្សាយចម្រុះ Walt Disney និងស្ថានីយ៍ទូរទស្សន៍ស្ថានីយ៍វិទ្យុរោងភាពយន្តរោងពុម្ពតន្ត្រីនិងការផ្សព្វផ្សាយតាម social media អ៊ីនធឺណិតលោកបាននិយាយថាគ្មានអ្វីដែលមនុស្សមិនអាចធ្វើមិនបាននោះទេបើពួកគេមានភាពជឿជាក់ក្លាហានជំនះតស៊ូនិងមិនបោះបង់ហើយអ្វីដែលអស្ចារ្យនោះគឺភាពជឿជាក់លោកបាននិយាយថាលោកគឺជាសិស្សមធ្យមម្នាក់និងចូលចិត្តគូរូបលេងនៅជាងស្ដាប់គ្រូបញ្យលនៅពេលគាត់មានអាយុ15ឆ្នាំគាត់បានឆ្លៀតពេលទៅធ្វើជាអ្នករត់សម្បត្តិឲ្យក្រុមហ៊ុន Santa Fe Railroad នៅពេលគាត់រៀនវិទ្យាល័យDisney បានធ្វើជាអ្នកគូគំនូរតុក្កតាស្នេហាជាតិសម្រាប់កាសែតនៅក្នុងសាលាហើយពេលយប់គាត់បានជាទៅរៀននៅសាលា Chicago គេបង្ខំឲ្យគាត់ការសម្បត្តិកំណើតធ្វើជាអ្នកបើកឡានពេទ្យសង្គ្រោះបន្ទាន់របស់កាកបាទរបស់អាមេរិកនៅពេលគាត់រៀនទាហានចប់នៅពេលនោះសង្គ្រាមក៏ចប់គាត់បានសម្រេចទៅធ្វើជាអ្នកបើកឡានពេទ្យនៅប្រទេសបារាំងរយៈពេល2ឆ្នាំបន្ទាប់គាត់ក្រោយមកគាត់ក៏បានជួបគ្រួសារគាត់វិញគាត់ក៏ប្រាប់ពីក្តីសម័យរបស់គាត់ថាចង់ខ្លាចជាអ្នកគំនូរជីវចលម្នាក់ប៉ុន្តែគ្រួសារគាត់មិនពេញចិត្តដោយការជួយជុំជ្រែងពីបងប្អូនពីបងប្រុសរបស់គាត់គាត់បានបង្កើតការងារជាអ្នកបោះពុម្ពផ្សាយពាណិជ្ជកម្មនិងបន្តការពិសោធន៍ការងារជាអ្នកគំនូរជីវចលលោកបានជួបអ្នកជំនាញនៅខាងក្រៅហើយជាអ្នកផ្នែកតុក្កតាម្នាក់ឈ្មោះថា Abby Elviver ហើយគាត់ទាំងពីរបានក្លាយជាមិត្តភក្តិគ្នារហូតមកគាត់បានបង្កើតក្រុមហ៊ុនមួយឈ្មោះថា Elviver Disney ជាប៉ុន្តែវាបរាជ័យទៅវិញគាត់បានធ្វើការឲ្យក្រុមហ៊ុន Kashi City Film AD គាត់បានធ្វើការនៅទីនោះរយៈពេល2ឆ្នាំគាត់បានបោះបង់ហើយបង្កើតក្រុមហ៊ុនឈ្មោះថា Love O Gram Film គាត់បានបង្កើតវាមកវាមានការចំណេញតិចហើយមានការចំណាយច្រើនធ្វើឲ្យគាត់ពិបាកហើយគាត់បានបង្កើតភាពយន្តគំនូរជីវចលគ្មានសម្លេងឈ្មោះថា Alice Wonderland គាត់បានលក់ម៉ាស៊ីនថតដើម្បីចំណាយទៅទិញសម្បត្តិរថភ្លើងទៅរដ្ឋ Los Angeles នៃទីក្រុង Los Angeles នៃរដ្ឋ California ប៉ុន្តែគាត់បានទៅដាក់ពាក្យធ្វើជាអ្នកគ្រប់គ្រងគ្រប់ទីកន្លែងហើយគេមិនទទួលគាត់ប៉ុន្តែលោក Disney និងបងប្រុសរបស់គាត់បានរួមគ្នាបង្កើត Disney Brothers Studio ជាផ្លូវការហើយគាត់បានជួបដៃគូម្ខាងទៀតឈ្មោះ Lillian Brown ក្រោយមកគាត់បានខ្លាចជាប្តីប្រពន្ធនឹងគ្នាបន្ទាប់ពីទៅទស្សនាសួនកំសាន្តកុមារ Oakland គាត់មានក្តីសម័យចាប់ផ្ដើមបង្កើតហើយផ្ដោតទៅលើផែនការរបស់ខ្លួនដើម្បីសួនកំសាន្តឈ្មោះថា Disneyland
គាត់បានចំណាយពេលអស់រយៈពេល7ឆ្នាំដើម្បីបង្កើតវានៅ Anaheim ភាគខាងត្បូងនៃរដ្ឋ California ហើយគាត់បានបង្កើតនិងសម្ពោធវានៅថ្ងៃទី17កក្កដា1955 1964គាត់បានបង្កើត Disney World ដែលស្រដៀងនឹង Disneyland ដែរប៉ុន្តែវាមានទំហំធំជាង Disneyland សួនកំសាន្តទាំងពីរបានបង្ហាញពីភាពជោគជ័យរបស់គាត់តាំងពីពេល Disney ក៏បានអភិវឌ្ឍ Disneyland ឲ្យក្លាយទៅជាសួនកំសាន្តអន្តរជាតិនៅទីក្រុង Tokyo ប្រទេសបារាំងនិងទីក្រុង Hong Kong Disneyland ក៏បានក្លាយជាសួនកំសាន្តនិងរមណីយដ្ឋានដ៏ជោគជ័យបំផុតនៅក្នុងពិភពលោក Disney បានស្លាប់ដោយសារជំងឺមហារីកសួតនៅឆ្នាំ1966គាត់បាននិយាយថាគាត់គឺជាសហគ្រាសម្នាក់ដែលមានទេពកោសល្យពូកែខាងគំនូរជីវចលនិងតុក្កតាសួនកំសាន្តនិងរមណីយដ្ឋានគាត់មិនត្រឹមតែជាអ្នកបង្កើតក្រុមហ៊ុនជោគជ័យរាប់ពាន់លានដុល្លារនិងបង្កើតកន្លែងកំសាន្តសប្បាយសម្រាប់មនុស្សរាប់ពាន់លានអ្នកជុំវិញប៉ុណ្ណោះទេគាត់ក៏ថែមទាំងជាអ្នកបង្កើតអាណាចក្រនៃប្រព័ន្ធផ្សព្វផ្សាយចម្រុះនិងទីកន្លែងធ្វើឲ្យមនុស្សមានស្នាមញញឹមដំបូងគេបង្អស់នៅក្នុងពិភពលោករឿងនិទានចរិតលក្ខណៈនិងបទពិសោធន៍របស់ក្រុមហ៊ុន Walt Disney បានសាយភាយទៅដល់មនុស្សគ្រប់គ្នានិងស្រទាប់វណ្ណៈនៅពាសពេញពិភពលោកនិមិត្តរូបរបស់លោកបានក្លាយជាអាណាចក្រដែលមានភាពទាក់ទាញបំផុតនិងល្បីល្បាញបំផុតសម្រាប់កូនក្មេងមនុស្សចាស់ឪពុកម្ដាយនិងយុវជនដែលធ្វើឲ្យមនុស្សគ្រប់គ្នាចង់ឃើញចង់ឮចង់លេងចង់ដឹងនិងចង់ទៅលេងសប្បាយរីករាយពលគឺកន្លែងដែលសុបិនជាការពិតភាពសំខាន់របស់លោកមាន5គឺផ្ដោតទៅលើកេរ្តិ៍ឈ្មោះរបស់អ្នកកេរ្តិ៍ឈ្មោះគឺជាអ្វីដែលអាចបន្តអភិវឌ្ឍនិងបន្ថែមបានជានិច្ច Disney គឺជាមេកំណត់នៃការងារគ្រប់គ្រងនិងជាមនុស្សទី1ក្នុងការកសាងកេរ្តិ៍ឈ្មោះក្រុមហ៊ុនហើយនិងផលិតផលរបស់ក្រុមហ៊ុន Disney និយាយថានៅពេលដែលយើងគិតពិចារណាគម្រោងមួយណាមួយយើងត្រូវតែសិក្សាពីវាឲ្យបានច្បាស់លាស់និងពិតប្រាកដចក្ខុរបស់លោកគឺគ្មានទីបញ្ចប់នោះទេគាត់មិនដែលចង់ឈប់គិតពីឱកាសដើម្បីពង្រីកប្រតិបត្តិការរបស់ខ្លួនឡើយទី2បំពេញក្តីស្រមៃរបស់អ្នកនឹងឈានដល់ចំណុចកំពូលបើសិនជាអ្នកធ្វើការមិនដើម្បីប្រាក់ Disney និយាយថាគ្មានអ្វីមួយដែលមនុស្សមិនអាចធ្វើបាននោះទេប្រសិនបើពួកគេដឹងអាចកំបាំងនៃការធ្វើឲ្យក្តីសម័យជាការពិតនោះគឺចំណុច4ភាពចង់ចេះចង់ដឹងភាពជឿជាក់ភាពក្លាហាននិងភាពជំនះតស៊ូមិនបោះបង់គម្រោងទឹកប្រាក់$50,000,000និងកន្លះគឺបានចំណាយទៅលើកន្លះលានទៅរួចហើយគ្រាន់តែដំណាក់កាលដំបូងនៃរឿងនាងព្រះនាងព្រាសរនិងមនុស្សទឿទាំង7គាត់បានទៅខ្ចីលុយធនាគារបន្ថែមដើម្បីធ្វើឲ្យគាត់ប្រកាសថាគាត់មានថវិកាគ្រប់គ្រាន់ដើម្បីបញ្ចប់គម្រោងទាំងមូល3គឺធ្វើតាមក្តីស្រមៃរបស់អ្នកតាំងពីការចាប់ផ្ដើមមក Disney បានធ្វើឲ្យក្រុមហ៊ុនមានកេរ្តិ៍ឈ្មោះជាក្រុមហ៊ុនបង្កើតថ្មីនិងមានក្តីស្រមៃបំផុត Disney បាននិយាយថាវាជាចក្ខុវិស័យនៃក្តីស្រមៃដែលធ្វើបានឲ្យមានភាពផ្លាស់ប្ដូរពីសួនកំសាន្តសប្បាយមួយទៅកន្លែងពិសោធន៍និងបង្កើតថ្មី Disney បានប្រឈមមុខនឹងហានិភ័យច្រើនក្នុងអាជីពរបស់គាត់បាននិយាយថាគ្រប់ក្តីសម័យរបស់យើងទាំងអស់គឺសុទ្ធតែអាចក្លាយជាការពិតប្រសិនបើយើងមានសេចក្តីក្លាហានបញ្ហាធ្វើអ្វីដើម្បីក្តីសុបិននោះគាត់បាននិយាយទៀតថាចូលគិតឲ្យលើសពីមួយជីវិតរបស់អ្នកប្រសិនបើអ្នកចង់ធ្វើអ្វីមួយឲ្យអស្ចារ្យប្រាកដទី4គឺគ្រប់គ្រងដោយផ្ទាល់ Disney បាននិយាយថាគាត់មិនដែលធ្វើអ្វីសើនោះទេគាត់តែងតែថ្លឹងថ្លែងដោយប្រុងប្រយ័ត្នបំផុតហើយនឹងធ្វើការងារសម្រេចចិត្តយ៉ាងម៉ឺនម៉ាត់បំផុតដើម្បីធ្វើវាការគ្រប់គ្រងដោយផ្ទាល់សម្រាប់គាត់មានន័យថាការធ្វើឲ្យមានការគ្រប់គ្រងប្រកបដោយការច្នៃប្រឌិតទៅលើការងារលោកនិយាយទៀតថាគាត់គឺជាសហគ្រាសម្នាក់ដែលធ្វើដោយផ្ទាល់គាត់ចូលចិត្តគ្រប់គ្រងលើគ្រប់ទិដ្ឋភាព
ในក្រុមហ៊ុនទាំងមូលទី5គឺដឹងពេលណាត្រូវធ្វើអ្វីវាគឺជារឿងមួយដែលគួរឲ្យសប្បាយរីករាយបំផុតនៅក្នុងការធ្វើអ្វីមិនអាចទៅរួចបន្ទាប់ពីជោគជ័យ Disneyland ក៏បានសម្រេចចិត្តបន្តពង្រីកបន្ថែមនៅបរិមាណនិងគុណភាពនៃសួនកម្សាន្តរបស់គាត់បានបង្ហាញពីភាពបត់បែននិងភាពអត់ធ្មត់នៅអ្វីមួយដែលត្រូវធ្វើនិងរក្សារបៀបរៀបរយក្នុងអាជីព Disney បាននិយាយថាដើម្បីក្លាយជាសហគ្រាសម្នាក់មធ្យោបាយនៃការចាប់ផ្ដើមគឺឈប់និយាយហើយចាប់ផ្ដើមធ្វើវាលោកនិយាយថាបញ្ហាធំរបស់គាត់នៅក្នុងឆាកជីវិតនោះគឺប្រាក់គ្រប់ពេលគាត់ធ្វើសកម្មភាពគាត់តែងតែគិតថាតើអ្វីខុសឆ្គងហើយអ្វីតើអ្វីខ្លះដែលអាចកែលម្អវាឡើងដោយរបៀបណាចុងក្រោយគាត់បាននិយាយថាភាពអត់ធ្មត់គឺជាមិត្តដ៏ល្អបំផុតរបស់សហគ្រាសភាពខុសគ្នារវាងអ្នកជោគជ័យនិងអ្នកបរាជ័យភាគច្រើនបំផុតមកពីការបោះបង់